ជំរាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយដែលអាចមកចែករំលែកចំណេះដឹងថ្មីដែលតាក់ទងទៅនឹងភាពជោគជ័យឬក៏ការអភិវឌ្ឍខ្លួនដែលថ្ងៃនេះនាងខ្ញុំលើកយកទស្សនវិជ្ជារបស់លោក Benjamin Franklin ដែលគាត់នេះគឺជាអ្នកបង្កើតសហរដ្ឋអាមេរិកតើគាត់ជានរណាហើយគាត់មានទស្សនៈនិងគំនិតអ្វីខ្លះដូច្នេះសូមរីករាយស្ដាប់ដូចតទៅBenjamin Franklin នៅលើក្រដាសប្រាក់$100អាមេរិកលោកអ្នកប្រកាសជាឃើញវត្តមានបរិសម្នាក់សក់វែងនិងដាក់ឈ្មោះពីក្រោយថា Franklin លេចមកលើរូបិយប័ណ្ណក្រដាសប្រាក់ធំជាងគេរបស់អាមេរិកមិនមែនជាមនុស្សធម្មតាឡើយពលគឺគាត់គឺជាស្ថាបនិកសហរដ្ឋអាមេរិកប្រទេសដែលជាមហាអំណាចបច្ចុប្បន្នគាត់ជាអ្នកដឹកនាំទាមទារនិងប្រកាសឯករាជ្យព្រមទាំងជាអ្នករៀបរៀងឲ្យមានរដ្ឋធម្មនុញ្ញដំបូងរបស់សហរដ្ឋអាមេរិកមិនត្រឹមតែជាអ្នកនយោបាយលោកក៏ជាអ្នកវិទ្យាសាស្ត្រអ្នកជំនួញនិងជាអ្នកនិពន្ធដែលបានបន្សល់ទុកនូវទស្សនៈល្អៗនិងមានតម្លៃជាច្រើនទស្សនៈរបស់គាត់មានដូចខាងក្រោម1ធ្វើបានល្អប្រសើរជាងនិយាយបានល្អ2ខ្ញុំមិនដែលបរាជ័យក្នុងការសាកល្បងទេខ្ញុំគ្រាន់តែរកឃើញថា100វិធីហើយដែលមិនអាចប្រើការបាន3មនុស្ស3នាក់អាចរក្សាការសម្ងាត់បានប្រសិនបើ2នាក់ក្នុងចំណោមពួកគេស្លាប់បាត់4បើអ្នកធ្វើខ្លួនជាកូនសត្វជៀមនោះឆ្កែចចកនឹងស៊ីអ្នកជាមិនខាន5បើអ្នកចង់ក្លាយទៅជាអ្នកមានកុំគ្រាន់តែរៀនរកលុយប៉ុន្តែត្រូវរៀនពីរបៀបសន្សំផង6លើโลกនេះគ្មានអ្វីដែលទៀងទាត់និងប្រកបប្រជាទេលើកលែងរបស់ពីរនោះគឺសេចក្តីស្លាប់និងការបង់ពន្ធ7យើងត្រូវការធ្វើបដិវត្តរៀងរាល់200ឆ្នាំម្ដងពីព្រោះថាគ្រប់រដ្ឋាភិបាលទាំងអស់នឹងក្លាយទៅជាចាស់ខូចនិងពុករលួយបន្ទាប់ពេល200ឆ្នាំ8បើអ្នកមិនបានត្រៀមខ្លួនទេនោះអ្នកត្រូវត្រៀមដើម្បីទទួលបរាជ័យឲ្យហើយទៅ9បើអ្នកចង់ទទួលបានអ្វីដែលអ្នកមិនធ្លាប់ទទួលអ្នកត្រូវតែធ្វើអ្វីដែលអ្នកមិនធ្លាប់ធ្វើដែរ10ប្រាប់ខ្ញុំនឹងភ្លេចបង្រៀនខ្ញុំនឹងចាំឲ្យខ្ញុំចូលរួមធ្វើខ្ញុំនឹងបានរៀនសូត្រ11ការវិនិយោគជាមួយចំណេះដឹងគឺជាការវិនិយោគដែលទទួលបានផលល្អបំផុតសរុបមកវិញទស្សនៈទាំង11របស់លោក Franklin គឺពិតជាល្អខ្លាំងណាស់សូមលោកអ្នកស្ដាប់ទាំងអស់គ្នាស្ដាប់ហើយយកគិតពិចារណាយកអត្ថប្រយោជន៍ពីវីដេអូមួយនេះទៅតាមការគិតនិងការយល់របស់អ្នកទាំងអស់គ្នាសូមអរគុណដែលបានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់សូមជូនពរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាជួបតែរឿងល្អៗនៅក្នុងជីវិតមានសុភមង្គលរកស៊ីទទួលទានមានបាននិងទទួលបានភាពជោគជ័យសូមអរគុណសូមគោរពលា